OK សួស្តីអ្នកទាំងអស់គ្នាឥឡូវយើងបន្តចំណុចតទៀតគឺមុននឹងបន្តខ្ញុំចង់សង្ខេបអំពី glycolysis ម្ដងទៀតអញ្ចឹង glycolysis ជាអី glycolysis ជាដំណើរការបំបែក molecule glucose ដែលមានចំនួន6កាបោនឲ្យទៅជា molecule ដែលមាន3កាបោនអញ្ចឹងវាចាប់ផ្ដើមមកពីណា glycolysis ចាប់ផ្ដើមនៅពេលដែល glucose ចូលទៅក្នុងកោសិកាគឺក្នុង cytoplasm molecule glucose ចាប់ផ្ដើមបំលែងទៅជា glucose 6 phosphate បន្តមកទៀត glucose 6 phosphate បំលែងទៅជា fructose 6 phosphate fructose 6 phosphate ក៏បំលែងទៅជាគេ fructose 1 6 biphosphate អានេះគឺជា fructose 1 6 biphosphate fructose 1 6 biphosphate បំលែងទៅជា molecule 2ដែលមានវាមានថាវាពុះ molecule fructose 1 6 biphosphate ជា2គឺ molecule គេទី1គឺវាបំលែងទៅជា molecule glyceraldehyde 3 phosphate 3A គឺ molecule G មានថា G3P ឬក៏ GA3P គឺ glyceraldehyde 3 phosphate molecule មួយទៀតគឺ DHAP គឺ molecule ឈ្មោះថា dehydroacetone phosphate ដល់ដំណាក់កាលហ្នឹង molecule glyceraldehyde 3 phosphate នឹងចូលទៅក្នុង phase ទី2នេះជា phase energy production អញ្ចឹងនៅក្នុង phase ទី2នេះ molecule glyceraldehyde ដោយ enzyme isomerase sorry ដោយ enzyme triose phosphate dehydrogenase នឹងបំលែង molecule នឹងទៅជា 1,3 bisphosphoglycerate បន្តមកទៀត 1,3 bisphosphoglycerate បំលែងទៅជា 3 phosphoglycerate បន្ទាប់មកទៀតវាបំលែងទៅជា molecule 2 phosphoglycerate បន្ទាប់មកទៀតវាបំលែងទៅជាគេ phosphoenolpyruvate ហើយក៏បំលែងទៅជា molecule pyruvate ចុងក្រោយដែលមាន3កាបោនអញ្ចឹងអានេះគឺជារូបមន្តគេសួរថាហេតុអីបានជាកន្លែងនេះតសេបានតែ2 ATP ព្រោះលើកមុនខ្ញុំនិយាយថាបាន4ទេក្នុងការ production របស់ glycolysis គឺបាន4 ATP ប៉ុន្តែវាប្រើអស់2មុនអញ្ចឹងវាដកពី ATP ចេញមានថា product ចុងក្រោយយើងទទួលបានផលចំណេញតែ2 ATP ទេនៅក្នុងមួយដំណើរការ glycolysis អញ្ចឹងតើ molecule ចុងក្រោយរបស់វានេះជា molecule pyruvate OK ជា molecule pyruvate pyruvate នឹងវាទៅណាអញ្ចឹងគេហៅថា fate of pyruvate មានន័យថាប្រេងវាសនារបស់ pyruvate វាទៅជាយ៉ាងណាបន្ទាប់ពី glycolysis ហ្នឹងវាចែកចេញទៀតព្រោះនៅក្នុង glycolysis ហ្នឹងធ្វើដូចគ្នាទាំងនៅក្នុង animal ទាំងនៅក្នុង microorganism ដូចជាពពួក bacteria ឬក៏ពួក yeast ជាដើមឥឡូវខ្ញុំនិយាយអំពីពពួក bacteria មុន sorry ពពួក yeast មុនyeast នៅពេលដែលវាបាន pyruvate តាម glycolysis វាបែងវាបើសិនជាវាស្ថិតនៅក្នុង anaerobic condition anaerobic condition មានន័យថានេះ anaerobic condition ជាករណីមិនមានអុកស៊ីសែនគ្រប់គ្រាន់មិនមានអុកស៊ីសែនគ្រប់គ្រាន់អញ្ចឹងជាដំណើរការគេអានេះគឺជាដំណើរការបន្ទុំបៀមានថា fermentation របស់បៀអញ្ចឹងនៅក្នុងបៀគេចាក់ជីសចូលហើយគេបិទគម្របចិត្តមិនតែបៀទេនៅក្នុងការផលិតស្រាសគេបិទមេស្រាសនៅតាមភូមិហ្នឹងឬក៏គេផលិតស្រាត្រពាំងបាយជូរអីហ្នឹងគឺដំណើរការដូចគ្នាប៉ុន្តែវាខុសគ្នាទៅអាស្រ័យពូជយីសហ្នឹងវាផលិតចេញ aroma ខុសគ្នាដែរ ហើយនឹងវត្ថុធាតុដើមវាហ្នឹងក៏វាប៉ះពាល់ទៅដល់ aroma មានថាក្លិននិងរសជាតិរបស់ product ហ្នឹងខុសគ្នាតែដំណើរការបង្កើតជា ethanol ហ្នឹងគឺតែមួយទេយីវាស៊ីស្ករនៅក្នុងទឹកដែលគេបិទស្រាហ្នឹងហើយវាបំលែងអាស្ករហ្នឹងទៅជា pyruvate តាម glycolysis ហើយគេបិទគម្របចិត្តអត់មានអុកស៊ីសែនទេវាបំលែង molecule ហ្នឹងទៅជា molecule acetaldehyde បន្ទាប់មកទៅ acetaldehyde បំលែងទៅជា ethanol ដោយភាយចេញនៅ carbon dioxide អញ្ចឹងយើងឃើញថាយ៉ាងម៉េចនៅពេលដែលយើងធ្វើស្រាបៀរគឺវាមានហ្គាសវាមានហ្គាសអញ្ចឹងអាហ្គាសហ្នឹងគឺជា carbon dioxide ដែលវាភាយចេញពីដំណើរការបំលែងនៅក្នុង anaerobic condition OK ឥឡូវយើងមើលទៅដល់ animal អានេះយើងចប់ហើយយើងឈប់និយាយពីវាanimal ចុះបើសិនជាខ្ញុំសួរមួយបើសិនជា yeast ហ្នឹងវាមានអុកស៊ីសែនវាកើតអីគឺ គឺវាអត់បំលែងដំដំណើរការនេះទេគឺវាគិតបង្កើតនៅ proliferation បង្កើតកូនចៅយីសរបស់វាវាអត់បំលែងទៅជា ethanol ទេអញ្ចឹងអឺនៅក្នុង animal វាចែកចេញជាពីរ condition ដូចគ្នាទី1យើងនិយាយអំពី in anaerobic condition គឺ condition មិនមានអុកស៊ីសែនគ្រប់គ្រាន់អញ្ចឹងនៅក្នុងពេលដែលមិនមានអុកស៊ីសែនគ្រប់គ្រាន់ pyruvate នេះវាបំលែងទៅជា molecule lactate ដោយប្រើនៅមួយ molecule NADH ដោយទាញយក hydrogen ពី NADH នេះឲ្យទៅ pyruvate ហើយ pyruvate បំលែងទៅជា lactate អញ្ចឹងនៅក្នុងហ្នឹងlactate វានឹងបំលែងទៅជាអីគេបំលែងទៅជា lactic acid ហើយ lactic acid នឹងមិនល្អចំពោះសាច់ដុំយើងទេអញ្ចឹងសួរថាខ្លួននឹងនឹងប្រើ lactic acid នឹងបែបណាយើងនឹងតាមដាននៅដំណើរការក្រោយទៀតឥឡូវយើងតទៅដល់បើសិនណាជាមានអុកស៊ីហ្សែនឬក៏គេហៅថាជាដំណើរការ aerobic aerobic គឺដំណើរការមានអុកស៊ីហ្សែនមានអុកស៊ីហ្សែនគ្រប់គ្រាន់ចា anaerobic នឹងកើតឡើងនៅពេលណានៅខ្លួនយើងគឺនៅពេលដែលយើងហាត់ប្រាណពេលដែលយើងហាត់ប្រាណហ្នឹងយើងមិនទទួលបានអុកស៊ីហ្សែនគ្រប់គ្រាន់ទៅកាន់សាច់ដុំទេអញ្ចឹងកោសិកាសាច់ដុំធ្វើ glycolysis ហើយគឺ pyruvate នឹងដងបំលែងទៅជា lactate នេះហើយ lactate នឹងបំលែងទៅជា lactic acid ចំពោះនៅក្នុងពេលដែលយើងមានអុកស៊ីហ្សែនគ្រប់គ្រាន់ពេលធម្មតាpyruvate វានឹងបំលែងទៅជា acetyl CoA ហើយ acetyl CoA នឹងចូលទៅក្នុង mitochondria ហើយវាធ្វើនៅ citric acid cycle ដែល citric acid cycle ហ្នឹងគោលដៅដើម្បីអីគឺដើម្បីចង់ផលិតនៅ molecule NADH ជាមួយនឹង molecule FADH2 molecule នេះគេហៅថាពពួក molecule electron transport chain ដែលវានឹងចូលទៅក្នុង mitochondria ធ្វើដំណើរការ electron transport chain ផលិតនៅ molecule ATP ហ្នឹងយើងនឹងរៀននៅពេលក្រោយ OK ឥឡូវយើងមើលថាតើនៅក្នុង yeast ឬ bacteria វាផលិត ethanol យ៉ាងម៉េចទៅចឹងគេផលិតអាល់កុលគេផលិតអាល់កុលលក់ហ្នឹងក៏គេប្រើ yeast តាមដំណើរការហ្នឹងដែរនេះជាដំណើរការ glycolysis របស់យើងហើយ molecule ចុងក្រោយរបស់យើងបានគឺ pyruvate អញ្ចឹង pyruvate នេះដោយ enzyme pyruvate dehydrogenase វាជួយនៅបូកអុកស៊ីហ្សែនហើយនឹងផ្ដាច់ចេញនៅកាបូនឌីអុកសាយមានន័យថាម៉េចមានថាវា convert វាទាញយក hydrogen ហើយវាផ្ដាច់ចេញនៅកាបូនឌីអុកសាយពី pyruvate នេះដើម្បីឲ្យក្លាយទៅជា molecule acetaldehyde molecule acetaldehyde ផ្ដាច់យ៉ាងម៉េចទៅនេះវាផ្ដាច់កន្លែងនេះណា molecule នេះគឺវាផ្ដាច់កន្លែងនេះអញ្ចឹងវា add hydrogen នឹងមកវិញកន្លែងនេះមកកន្លែងនេះ C នេះអញ្ចឹងវាក្លាយទៅជា molecule acetaldehyde acetaldehyde ដោយ enzyme ឈ្មោះថា alcohol dehydrogenase និង convert ដោយប្រើប្រាស់នៅមួយ molecule hydrogen និង NADH បំលែងអា NADH នេះទៅជា NAD បូកដើម្បីអីវាយក hydrogen ឲ្យទៅនេះពីរនេះមួយនេះមួយដើម្បីក្លាយទៅជា molecule ethanol អញ្ចឹងនៅក្នុងអាហ្នឹងគេហៅ fermentation របស់ yeast មកពេលក្នុងមនុស្សយ៉ាងម៉េចក្នុងមនុស្សវាបាន glycolysis បាន pyruvate pyruvate ដោយដំណើរការ enzyme lactate dehydrogenase វាយក pyruvate ហ្នឹងដោយទាញយកមួយ molecule hydrogen និង NADH ដោយ convert អា NADH ហ្នឹងទៅជា NAD បូកដោយសារអីដែលវាសារតែវាបោះបង់មួយ molecule hydrogen នេះអញ្ចឹងនៅពេលដែលវាបោះបង់ទៅវាឲ្យ hydrogen ហ្នឹងមកកន្លែងនេះហើយបូកកន្លែងនេះមួយទៀតអញ្ចឹងវាក្លាយ molecule ហ្នឹងទៅជា molecule អីគឺ molecule lactate អញ្ចឹង molecule lactate នឹងក្លាយទៅជា lactic acid ហើយវាមិនល្អចំពោះសាច់ដុំយើងទេអញ្ចឹងខ្ញុំនឹងពន្យល់ថាតើខ្លួនយើងដោះស្រាយយ៉ាងម៉េចចំពោះ lactic acid ហ្នឹង។